សាក្នុងបាតុភេទអាគ្រោះថ្នាក់ចរាចរណ៍ដល់រន្ធត់នេះអញ្ចឹងទេសូមបងប្អូនយើងមេត្តាតាមដានទស្សនាដែលយើងក្រុមហ៊ុនថាផ្សាយផ្ទាល់នៅចំណុចទីតាំងកន្លែងកើតហេតុទីតាំងកន្លែងកើតហេតុនេះតែម្ដងមកឲ្យបងធ្វើជាម៉េចបងខ្ញុំខ្ញុំមកកាត់មកបកកាត់ចាំឲ្យលោកគ្រូហើយហើយតែជួយបកគេហើយតែជួយហើយលើថ្ងៃនេះអត់ទៅណាទេខ្ញុំលេងមកសំខាន់មកហើយអញ្ចឹងដល់ហើយទាំងអរគុណច្រើនណាចូលរួមសកម្មភាពរបស់លោកគ្រូបានបាទកាលពួកឯងអរយោសពតណាមនេះលោកគ្រូយោតនេះមកយោតទៅយើងចាញ់ក្នុងនេះណាអត់ទៅបណ្ដវត្តមកវិញទៀតទៀតនៅណាទៀតខ្ញុំគាត់យោទៅបូជាតែខ្ញុំទៅទៀតទៀតទៀតនៅណាវិញហងៃទៀតចំណុចត្រង់នេះបងឆ្លងតាផ្លូវបន្ទីជឿចុះមុនពេលកាត់ហើយគាត់មកពីណាវិញលោកគ្រូខ្ញុំអត់ស្បាច់ខ្ញុំមានសម្បាខ្ញុំនៅជាប់លេងលេងហងដល់ពេលចឹងអរគុណលោកគ្រូចូលរួមសកស្រាយផងបាទប្រិមត្តទទួលរដ្ឋត្រីកជនយើងក៏មានក្រុមគ្រួសារជួយរកគ្រោះបាទមានឪពុកម្ដាយសាច់ញាតិក្រុមគ្រួសារមកជុំគ្នារួមទាំងមិត្តភ័ក្តិរបស់ជួយរកគ្រោះកំពុងតែមកជុំគ្នានៅចំណុចទីតាំងកន្លែងកើតហេតុនេះបាទក្រោមដំណក់ទឹកភ្នែករាប់ម៉ឺនដំណក់ដែលមិនអាចកាត់ថ្លៃបានចំពោះការបាត់បង់សមាជិកសាច់ញាតិក្រុមគ្រួសារក្នុងហេតុការណ៍បាតុភេទគ្រោះថ្នាក់អចរាចរណ៍ដ៏រន្ធត់មួយនេះបាទប្រិមិត្តហើយជួយរកគ្រោះក៏នៅមិនឆ្ងាយពីទីតាំងកន្លែងកើតហេតុនេះដែរបាទបាទសាច់ញាតិក្រុមគ្រួសារជួយរកគ្រោះក្រោយពីទទួលដំណឹងថាអបអរប្រោះឈ្មោះតង់បានទទួលមរណភាពអ្នកខ្លះក៏បានសុំច្បាប់បាទពីរោងចក្រដើម្បីមកទទួលក៏ដូចជាមកបាទទទួលយកសពបូនយកសពក្មួយទៅធ្វើបន់តាមប្របីនេះបាទតាមសាច់ញាតិម្នាក់ដែលយើងបានសម្ភាសមុននេះបានបន្តិចបានបញ្ជាក់ថាបាទសពជនរងគ្រោះនឹងយកទៅតម្កល់ធ្វើបន់តាមប្របីនេះព្រះពុទ្ធសាសនានៅឯវត្តសបួរបាទអរព្រះមិត្តទូរទស្សន៍ស្នេហ៍ជនពីឥឡូវយើងបាទយកទៅធ្វើបន់នៅវត្តសបួរនេះជាព័ត៌មានដែលយើងទទួលបានពីសាច់ញាតិក្រុមគ្រួសារជនរងគ្រោះនៅចំណុចទីតាំងកន្លែងកើតហេតុយើងឃើញនេះបាទប្រិមិត្តសត្វតែសាច់ញាតិក្រុមគ្រួសាររបស់ជនរងគ្រោះបាទកំពុងតែមានវត្តមាននៅចំណុចទីតាំងកន្លែងកើតហេតុបាទចំណែកសពយើងមើលឃើញថាមើលមិនយល់ទេបាទប្រិមិត្តបាទយើងមើលអត់យល់ទេសពបែកបំណែកតែម្ដងបែកក្បាលបាទអាយះសាច់ចេញពីខ្លួនពីឆ្អឹងតែម្ដងប្រិមិត្តយើងឃើញថាបាទសភាពសពមើលទៅលែងយល់តែម្ដងបាទបាទធ្វើឲ្យសាច់ញាតិក្រុមគ្រួសារមិនអស់ចិត្តតែម្ដងបាទក្នុងហេតុការគ្រោះថ្នាក់អចរាចរណ៍ដល់រន្ធត់ដែលកើតឡើងក្រុមគ្រួសារសាច់ញាតិរបស់គាត់នៅអំឡុងពេលដែលបាទគាត់ធ្វើដំណើរតាមដងផ្លូវគឺផ្លូវ217នេះតែម្ដងបាទថាក្នុងភូមិបាគូបាទសង្កាត់ដង្កោខណ្ឌដង្កោរាជអធិធានីភ្នំពេញយើងនេះតែម្ដងបាទប្រិមិត្តមកក្រៅហៅខុងបាទប្រិមិត្តបាទយើងមិនទាន់បានទទួលព័ត៌មានលម្អិតនៅឡើយទេបាទប្រិមិត្តបើតាមព័ត៌មានបឋមដែលក្រុមការងារយើងទទួលបានគឺបាទកងរថយន្តបាទត្រូវបានប្រជាពលរដ្ឋរួមទាំងសមត្ថកិច្ចបាទឆ្លត់ខ្លួនបានហើយបាទប្រិមិត្តយកទៅប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ដង្កោដើម្បីសាកសួរបន្ថែមជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយនេះផងដែរ
បាននៅខាងក្រោយរថយន្តបាទដឹកសពយើងសង្កេតឃើញថាសតតែសាច់ញាតិអក្រមគ្រួសារជនរងគ្រោះបាទកំពុងតែចំរមើសោកស្ដាយសំណោះអលោះអាល័យចំពោះការបាត់បង់សមាជិកសាច់ញាតិអក្រមគ្រួសារតែមួយប្រព្រឹត្តភ្នែកតែប៉ុណ្ណោះហើយម្យ៉ាងទៀតបាទជនរងគ្រោះមានអាយុទៅតែ18ឆ្នាំតែប៉ុណ្ណោះបាទឥឡូវនេះបងប្អូនបានលាចាកលោកនេះហើយដោយសារតែគ្រប់នៅគ្រោះថ្នាក់ចរាចរណ៍បាទប្រិមត្តបាទហើយជនរងគ្រោះបានធ្វើដំណើរ2នាក់បាទតាមរយៈម៉ូតូត្រឹមសង់ពណ៌ខ្មៅឆ្នាំ2022ដែលពាក់ស្រាលេខភ្នំពេញ1 JD បាទ5513បាទហើយយោងតាមព័ត៌មានដែលយើងទទួលបានបឋមនៅចំណុចទីតាំងកន្លែងកើតហេតុបានបញ្ជាក់ផងដែរថានៅមុនពេលកើតហេតុជនរងគ្រោះបានធ្វើដំណើរតាមរយៈម៉ូតូត្រឹមសង់មួយគ្រឿងនេះបញ្ច្រាសទិសផ្លូវគ្នាឯកបាទធ្វើដំណើរស្របបញ្ច្រាសទិសគ្នារហូតមកដល់ទីតាំងកន្លែងកើតហេតុក៏បានទាក់ដៃគ្នាជាមួយនឹងម៉ូតូមួយគ្រឿងទៀតបណ្ដាលឲ្យជនរងគ្រោះធ្វើដំណើរតាមរយៈម៉ូតូត្រឹមសង់នេះបាក់ខ្ទាតផ្លោងចូលទៅលើក្រុមកង់រថយន្តបាទបែនដឹកថ្មបាទបណ្ដាលឲ្យរថយន្តបែនដឹកថ្មកំពុងតែធ្វើដំណើរតាមបណ្ដោយផ្លូវ217នេះបាទកិនពីលើចំចំកង់ខាងក្រោយបាទបណ្ដាលឲ្យបែកក្បាលធ្លាយខួរក៏ដូចជាបែកសាច់ហើយចេញពីឆ្អឹងស្លាប់យ៉ាងអណោយអធម៌មកតែម្ដងណាបាយប្រិមិត្តទូរទស្សន៍ប្រជាជននេះជាព័ត៌មានបឋមដែលក្រុមការងារយើងទទួលបានប្រភពនៃប្រជាពលរដ្ឋដែលរស់នៅក្បែរចំណុចទីតាំងកន្លែងកើតហេតុនេះតែម្ដងបាទមានតែការសោកស្ដាយទេណាបងប្អូនប្រិមិត្តទូរទស្សន៍ប្រជាជនមានតែការសោកស្ដាយទេគាត់ធ្វើដំណើរទៅហើយចឹងសាច់ញាតិក្រុមគ្រួសារមានតែយកសពយកទៅធ្វើបុណ្យតាមប្រពៃណីបាទនិមន្តព្រះសង្ឃក៏ដូចជាលោកអាចារ្យឧទ្ទិសកុសលផលបុណ្យដល់ដួងវិញ្ញាណក្ខន្ធប្រុសបងប្អូនប្រុសឈ្មោះតង់បាទធ្វើដំណើរដល់ឋានសុខឋានសួគ៌ឋាននិព្វានចុះហើយចិត្តណាសូមកុំឲ្យបងប្អូនខ្លីដូចជាតិនេះទៀតបាទប្រិមិត្តទូរទស្សន៍ប្រជាជនការបែកបាក់ការនិរិះប្រត់ប្រាស់គ្មានណាមួយចង់ទេប៉ុន្តែនេះជាផលកម្មបាទនេះជាឧបទ្ទវហេតុដែលយើងមើលមិនឃើញបាទឥឡូវនេះធាក់ទៅលើក្រុមគ្រួសាររបស់គាត់ដែលនឹកស្មានមិនដល់ថាមានថ្ងៃនេះទាល់តែសោះប៉ុន្តែក្រុមគ្រួសាររបស់ជនរងគ្រោះបាយទៅជួបនៅឧបទ្ទវហេតុនឹកស្មានមិនដល់ហើយចំលើគ្រួសាររបស់គាត់ទៀតគឺតែមានតែការសោកស្ដាយអណាស់អឡោះអឡាយតែប៉ុណ្ណោះណាបងប្អូនប្រិមិត្តទូរទស្សន៍ប្រជាជនបាទសូមឲ្យបងប្អូនមេត្តាជួយ share ចែករំលែកនៅវីដេអូបាទករណីគ្រោះថ្នាក់ចរាចរណ៍នេះផងបាទ ទាំងសាច់ញាតិទាំងក្រុមគ្រួសារទាំងម្ដាយទាំងឪពុកទាំងបងទាំងប្អូនទាំងលោកយាយបាទគឺគាត់សម្រក់ទឹកភ្នែកមានតែការស្រក់ទឹកភ្នែកមួយគត់គឺមិនអាចជួយឲ្យអ្វីបងប្អូនបានទេពេលនេះបងប្អូនបានស្លាប់បាត់បង់អាយុជីវិតទៅហើយបាទគឺបាទទៅហើយគ្មានថ្ងៃត្រឡប់ក្រោយទេបាទដោយសារតែអ្នកបើកបរទាំងឡាយមិនគោរពនឹងច្បាប់ចរាចរណ៍ដូច្នេះសូមបើកបរលើផ្លូវសាធារណៈកុំប្រមាថទៅលើអាយុជីវិតអ្នកដទៃត្រូវប្រកាន់ទៅគោរពគ្នាទៅវិញទៅមកចំពោះការធ្វើដំណើរលើផ្លូវសាធារណៈបងប្អូនប្រិមត្តបាទលើផ្លូវសាធារណៈហើយខ្ញុំអត់ទាន់បានទៅថតស្លាកលេខរថយន្តទេបាទតិចទៀតខ្ញុំនឹងទៅស្លកថតស្លាកលេខរថយន្តដើម្បីឲ្យពុកម៉ែបងប្អូនបានទស្សនាទាំងអស់គ្នាបាទបងប្អូនណាដើម្បីបងប្អូនបានទស្សនាទាំងអស់គ្នាចឹងកុំភ្លេចមេត្តាជួយ share ឲ្យចែករំលែកការ share ចែករំលែកវីដេអូក៏បងប្អូនជួយចូលរួមសង្គមដើម្បីឲ្យបងប្អូនដឹង
អ្នកទាំងអស់គ្នាដឹងដែលធ្វើដំណើរតាមចរាចរណ៍តាមលើផ្លូវសាធារណៈអមេរិកាប្រុងប្រយ័ត្នទាំងអស់គ្នានេះជាការចូលរួមចំណែករបស់បងប្អូនប្រជាពលរដ្ឋដែលកំពុងទៅទស្សនានៅតាមគេហដ្ឋានបាទចំពោះការបើកបរប្រាប់កូនប្រាប់ចៅប្រាប់បងប្រាប់ប្អូនថាកុំឲ្យបើកបរលឿនបើកបរនៅគោរពនៅច្បាប់ចរាចរណ៍ទាំងអស់គ្នាដើម្បីបញ្ជៀសនៅការគ្រោះថ្នាក់ចរាចរណ៍គឺយើងផ្ដើមចេញពីយើងទាំងអស់គ្នាគ្មាននរណាបាទជួយយើងបានក្រៅតែពីខ្លួនយើងទេគឺអ្នកទាំងអស់គ្នាអ្នកដែលបញ្ជាយានយន្តទាំងអស់គ្នានៅលើផ្លូវសាធារណៈបាទជាអ្នកចូលរួមចំណែកអនុវត្តគោរពនឹងច្បាប់ចរាចរណ៍ទាំងអស់គ្នាឥឡូវយើងទៅមើលបាទរថយន្តបែនបាទបន្តិចបាទប្រិមត្តណាអរសុំតិចយើងទៅមើលរថយន្តបែនបន្តិចប្រិមត្តបាទរថយន្តបែនដែលបុកគ្នាជាមួយនឹងម៉ូតូអាត្រីមសង់បាទត្រីមសង់បាទបងប្អូនបងប្អូនប្រិមត្តទូទាំងជនបាទឈាមអស់ពេញតែផ្លូវណាបងប្អូនណាបាទសូមអធិស្ឋានផងបាទបាទនេះគឺរថយន្តបាទបែនបាទគឺពាក់ថាលេខខេមរៈភូមិន្ទបាទ024-3214បាទប្រិមិត្តបាទ3214បាទកិនចំកង់នេះប្រិមិត្តបាទកង់ខាងស្ដាំខាងក្រោយនេះបាទបាទកិនកង់ចំកង់ខាងស្ដាំខាងក្រោយនេះបាទបាទនេះគឺស្លាកលេខរថយន្តខាងមុខបាទគឺជាប្រភេទរថយន្ត Hino បាទតែពាក់ស្រាលេខសម្គាល់អសអមបាទប្រិមត្តហើយពាក់ស្រាលេខកាមេរ៉ាភូមិន្ទបាទ3-3214បាទកាមេរ៉ាភូមិន្ទ2-3-3214បាទប្រិមត្តបាទខាងក្រោយ4ដកខាងមុខ3ដកបាទប្រិមត្តនេះគឺជារថយន្តកាមេរ៉ាភូមិន្ទដែលជួបនៅឧបទ្ទវហេតុគ្រោះថ្នាក់អាចរាចរនៅតាមបណ្ដោយផ្លូវ217នេះតែម្ដងបាទយើងឃើញថាបាទរថយន្តប្រភេទរថយន្តធំៗទាំងអស់នេះគឺបើកបរលឿនណាស់បាទនៅលើផ្លូវសាធារណៈយើងសង្ឃឹមថាសមត្ថកិច្ចលោកនឹងមានវិធានការដើម្បីបាទផាកពិន័យទៅលើរថយន្តទាំងអស់ដែលលោកធ្វើដំណើរតាមថាផ្លូវសាធារណៈហើយបើកបរមិនគោរពនឹងច្បាប់ចរាចរណ៍មិនថារថយន្តនេះគឺរថយន្តណាដែរបាទយើងសង្កេតឃើញថាបាទតែងតែបើកលឿនលឿនជាពិសេសអ្នកបើកបររថយន្តសូមឲ្យអ្នកបើកបររថយន្តតកែក្រុមហ៊ុនតកែក្រុមហ៊ុនបាទសូមមេត្តាបាទធ្វើយ៉ាងណាបាទប្រាប់ណែនាំបាទបុគ្គលិករបស់ខ្លួនតកងឡានរបស់ខ្លួនឲ្យបើកបរគោរពនឹងច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទជីវិតគេជីវិតយើងបាទបងប្អូនពិចារណាទៅបាទប៉ះចំសាច់គេប៉ះចំសាច់យើងបាទប៉ះចំសាច់គេយើងអត់ឈឺទេបើប៉ះចំសាច់យើងយើងប្រកាសជាឈឺហើយបាទហើយរថយន្តពំពាក់សិនតាខេមរៈភូមិន្ទមិនដឹងថារថយន្តនេះមានពន្ធឬក៏អត់ទេបាទពន្ធឆ្នាំក៏ដូចអត់ឃើញដែរប្រិមត្តយើងមើលទៅថាយើងអត់មានជំនាញប៉ុន្តែយើងនិយាយតែជាក់ស្ដែងអ្វីដែលជាក់ស្ដែងបាទហើយពំពាក់សិនតាខេមរៈភូមិន្ទឬខេមរៈភូមិន្ទដូចបំរើឲ្យខងទ័ពបំរើឲ្យខេមរៈភូមិន្ទដូចជាឥឡូវយើងសង្កេតឃើញថារថយន្តខេមរៈភូមិន្ទទាំងអស់នេះបាទជាយកមកដឹកដីបំរើឲ្យក្រុមហ៊ុនឯកជនទៅវិញគ្រាន់តែបំពាក់នៅស្លាកលេខខេមរៈភូមិន្ទបាទដើម្បីបិទបាំងសមត្ថកិច្ចចរាចរណ៍ឬក៏យ៉ាងម៉េចយើងអត់ដឹងទេប៉ុន្តែយើងសង្កេតឃើញថានៅលើកញ្ចក់រថយន្តនេះគឺអត់មានសូម្បីតែពន្ធផ្លូវមួយសន្លឹកក៏គ្មានផងបាទបាទនេះឃើញទេបាទអត់មានទេ
ពុនផ្លូវមកត្រឡប់ក៏គ្មានផងបណ្ដឹងថាឡានគាត់នេះបាទប្រកក្តីឬមិនប្រកក្តីយើងអត់ហ៊ានថាទេបណ្ដាជាក់ស្ដែងយ៉ាងម៉េចគឺយើងនិយាយអញ្ចឹងគឺអត់មានបាទអត់មានទេបាទសូម្បីតែពុនផ្លូវមកស្រឡឹកក៏គ្មានឬក៏ហាងខមោនេះមិនដាក់បងពុនផ្លូវឬក៏យ៉ាងម៉េចយើងអត់ដឹងទេណាបងប្អូនណាបណ្ដាជាក់ស្ដែងនៅរថយន្តនេះគឺវាអត់មានបាទមានតែកាមេរ៉ាភូមិមិនតែមួយគាត់ហើយពាក់ស្លាកលេខសម្គាល់អសអឹមនេះបាទអសអឹមខាងបាទខាងស្ដាមនេះប្រិមត្តបាទខាងស្ដាមនេះដែលយើងខ្ញុំបងបង្ហាញនេះបាទអញ្ចឹងទេសូមឲ្យបាទសមត្ថកិច្ចតាមគោលដៅចរាចរណ៍ចូលរាជធានីភ្នំពេញបាទកុំអនុវត្តយកតែលុយពីអ្នកដំណើរតើលើប្រជាពលរដ្ឋបាទសូមឲ្យត្រួតពិនិត្យបាទរាល់រថយន្តទាំងអស់ដែលមិនប្រកករីឬក៏ប្រកករីឬក៏បើកបរលឿនហួសល្បឿនកំណត់អញ្ចឹងសូមឲ្យមានវិធានការផងបាទកុំឲ្យតែយកផ្លាកអសអឹមយក LHR RSI SSI អីយកមកបាក់បង់ផ្លូវចរាចរណ៍តាមផ្លូវសាធារណៈហើយបាទបលែងឲ្យធ្វើជុះធ្វើភ្លៀងមិនហើយជាធ្នូនៃការមួយខែបង់ប៉ុន្មានបង់ប៉ុន្មានណាអានេះបងប្អូនប្រជាពលរដ្ឋអាសាបានអាសាប្រាប់មកអង្គភាពសាព័ត៌មានយើងខ្ញុំណាបាទអឺ HC អីចឹងទៅបាទទិញផ្លូវឲ្យសមត្ថកិច្ចទៅសមត្ថកិច្ចជីទៅអត់ហើយអត់អីទេតាមស្តុបនេះមួយទៅមួយទៅឲ្យបើកមិនស្អីក៏មិនក៏អត់ហ៊ានហើយទេដោយសារអីគេមានស្រាលេខសម្គាល់របស់គេបាទ CH ឬ HC អញ្ចឹងឬអសអមអញ្ចឹងទៅខ្ញុំអត់ហ៊ានថាចំឈ្មោះទេបើ M គឺ M ឯងបើគឺបើឯងបាទប៉ុន្តែសមត្ថកិច្ចគាត់តែឃើញថាអូអស HC បាទឬក៏អស M អត់ហៅទេដោយសារអីគាត់បានបង់ផ្លូវរួចហើយមួយខែប្រហែល100,000ឬក៏$30ឧទាហរណ៍អញ្ចឹងណាបងប្អូនណាអានេះជាការបាទថាអធិប្បាយរបស់ខ្ញុំដែលប្រជាពលរដ្ឋលោកបានផ្ដល់ព័ត៌មានឲ្យខ្ញុំទេអញ្ចឹងបាទអញ្ចឹងអសខេមរៈភូមិន្ទអសស៊ីអស SSI គេសមីលេខសម្គាល់របស់គេយើងប្រជាពលរដ្ឋយើងមើលអត់យល់ទេបាទយើងប្រជាពលរដ្ឋយើងមើលអត់យល់ទេខ្ញុំក៏មើលអត់យល់ដែរខ្ញុំសារព័ត៌មានក៏ខ្ញុំមិនដឹងដែរប៉ុន្តែមូគេបាទមូគេថាឥឡូវថាអសអមអញ្ចឹងក៏ប៉ូលីសក៏ឃើញអសអមអរិយវើអានេះគ្នាយើងអានេះគ្នាយើងបាយហើយបាយហើយគេដាក់ឲ្យមួយខែប្រហែលខែប្រហែលគេដាក់ឲ្យគេបង់ផ្លូវឲ្យហើយហេអានោះប្រជាពលរដ្ឋផ្ដាល់ព័ត៌មានមកខ្ញុំបាទមកខ្ញុំប៉ុន្តែឡានណាដែលអត់មានផ្លាកលេខសម្គាល់ទេទៅដល់ជាប់ហើយបាទទៅដល់ជាប់ហើយហើយតែផ្លាកឡានណាអញ្ចឹងបើគេចូលចិត្តដាក់ផ្លាកលេខសម្គាល់អសស៊ីអសអេស៊ីអសអមអញ្ចឹងទៅគេបងផ្លូវឲ្យប៉ូលីសចរាចរណ៍ឲ្យចង់ជន់នេះជន់ទៅធ្វើអីធ្វើទៅអានេះបាទនោះបាទអានោះក៏ប៉ូលីសឃើញចរាចរណ៍ឃើញមកបាទប៉ូលីសចរាចរណ៍ក៏ឃើញមកដឹងថាអូនាងគ្នាយើងគ្នាយើងអើយគ្នាយើងកំប៉ះវាគ្នាយើងទេបន្តែជីវិតប្រជាពលរដ្ឋហុយតែលួយណាបងប្អូនកំឃើញតែលុយបាទកំឃើញតែលុយណាគិតតែលុយចិញ្ចឹមប្រពន្ធកូនខ្លួនឯងបកឲ្យគ្រោះថ្នាក់ដល់បងប្អូនប្រជាពលរដ្ឋឆ្លូតត្រង់ដែលលោកធ្វើដំណើរតាមផ្លូវសាធារណៈសួរថារថយន្តនេះឥឡូវបងប្អូនយល់ដូចខ្ញុំអត់សួររថយន្តខេមរៈភូមិន្ទតើរថយន្តខេមរៈភូមិន្ទមួយគ្រឿងនេះបំរើឲ្យកងទ័ពឬក៏បំរើឲ្យវិស័យឯកជនយើងសួរអញ្ចឹងវិញបាទភាគច្រើនរថយន្តធ្វើដំណើរតាមផ្លូវសាធារណៈភាគច្រើនគឺយករថយន្តខេមរៈភូមិន្ទនេះខេមរៈភូមិន្ទគឺជារថយន្តរបស់កងកម្លាំងរបស់កងទ័ពរបស់ប្រជាជនក៏ប៉ុន្តែយកមកបំរើវិស័យឯកជនបាទដឹកដីចេញពីរណ្ដៅដីបាទតែមិនអត់បាទដឹកដីចេញពីរណ្ដៅ
បាទហើយបំពាក់សិតតែខេមរៈភូមិន្ទសូម្បីតែឈៀកសូម្បីតែពុនមួយស្លឹកក៏អត់មានផងអានេះជាក់ស្ដែងគឺខ្ញុំនិយាយអ្វីដែលជាជាក់ស្ដែងសូម្បីតែពុនផ្លូវក៏អត់មានបាទសូម្បីតែឈៀកក៏អត់មានមានតែអសសម្គាល់អសអឹមនិងរថយន្តបំពាក់ខេមរៈភូមិន្ទតែប៉ុណ្ណោះមិនដឹងថារថយន្តនឹងប្រក់ករដីឬក៏មិនប្រក់ករដីខ្ញុំមិនហ៊ានទៅបិច្រាស់ទៀតទេក៏ខ្ញុំមិនហ៊ានថាដែរខ្ញុំមិនមានជំនាញទេប៉ុន្តែខ្ញុំមើលនឹងភ្នែកគឺវាអត់មានមែនចុះហេតុអីរថយន្តទាំងអស់នេះអត់មានពន្ធផ្លូវលើពន្ធផ្លូវហួសកំណត់ហើយបាទហើយឡានអត់មានបង់ឃើញពន្ធបិទកញ្ចក់ឡានទេហេតុអីក៏ធ្វើដំណើរនៅផ្លូវសាធារណៈបានណែបងប្អូនអានឹងយើងចាក់ជាសំណួរជាចម្ងល់សួរបាទហេតុអីក៏យើងបើកបានចរាចរណ៍បានអត់មានពន្ធផ្លូវអត់ឃើញមានឈៀករថយន្តដឹកគេតើមានឈៀកអាជីវកម្មទៀតបាទឬមានឈៀកអាជីវកម្មទៀតហេតុអីក៏អាងតែអសនេះអសអប់នេះមួយនេះនេះអាងតែអសអប់នេះមួយធ្វើចរាចរណ៍ទៅណាក៏បានដែរនេះអសអប់នេះបាទនេះអសអប់នេះមួយហើយអាងតាលេខក្រហមនេះចង់ធ្វើដំណើរទៅណាក៏បានដែរសូម្បីតែឈៀកសូម្បីតែពន្ធមួយស្លឹកក៏គ្មានផងនេះនៅកញ្ចក់មុខឃើញទេបងប្អូនណាបាទមិនដឹងថាអាកត់យ៉ាងម៉េចបានធ្វើចរាចរណ៍លើផ្លូវសាធារណៈបានហើយពុនផ្លូវអីក៏ផុតហើយបាទផុតកំណត់ហើយផុតបងពុនបងអីអស់ហើយគឺបတ်បញ្ចប់នៅថ្ងៃ30ខែ11នេះអស់ហើយប៉ុន្តែរថយន្តនេះអត់ឃើញបងពុននៅលើកញ្ចក់បတ်កញ្ចក់ទេទេប៉ុន្តែគាត់អាចចរាចរណ៍បាននៅលើផ្លូវសាធារណៈឬក៏អាងអសអឹមឬក៏សាអាងអសអេស៊ីឬក៏អាងអសអីLMH ឬក៏អង្គអសអីផ្សេងខ្ញុំអត់ដឹងទេបាទប៉ុន្តែអ្វីដែលជាក់ស្ដែងគឺវាអត់មានបាទអត់មានទេបាទអញ្ចឹងយើងសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋនឹងតាមដានទាំងអស់គ្នានៅមន្ត្រីអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកនៅក្នុងរាជធានីភ្នំពេញក៏ដូចជាទូទាំងព្រះរាជាណាចក្រកម្ពុជាខំអនុវត្តបានតែលើប្រជាពលរដ្ឋដែលស្លូតត្រង់បាទលោកមិនអនុវត្តទៅលើខ្សែអញបាទខ្សែអញបាទប៉ះបើអញអត់បានប៉ះគ្នាអញអត់បានបាទប៉ុន្តែអ្នកដែលរងគ្រោះគឺប្រជាពលរដ្ឋប្រជាពលរដ្ឋគាត់ជាអ្នករងគ្រោះបាទនេះនេះ LMH នេះនេះដូចនេះអង្គដឹកជញ្ជូននេះទេបាទវាច្រើនបាទដាក់តែចឹងមកប៉ូលីសឃើញគេលែងហៅហើយបាទនិយាយថាអូគេបង់ខែបង់អីទៅលើសមត្ថកិច្ចអីរួចអស់ហើយចឹងមួយខែម៉ានខែម៉ានមកឡាន10 20គ្រឿងបង់មកគេហៅឯងបងប្អូនពលរដ្ឋមានតែជាប្រវត្តិដល់ខ្ញុំបានទេណាបងប្អូនណាបាទខុសត្រូវអីខ្ញុំមិនដឹងទេខ្ញុំមិនមែនអ្នកជំនាញបច្ចេកទេសទេបាទហែម TV បាទអរគុណច្រើនបងនឹងឲ្យបាទជួយខមមិនបងណាណាសូមបើកបေါ်ដោយប្រុងប្រយ័ត្នអូខេបងអរគុណច្រើនហ្នឹងហើយបាទក្រុមតារាឡានធំវាជាអ្នកខុសទៀតមែនអើខ្ញុំអត់ហ៊ានដាក់តម្លៃថានរណាខុសណាត្រូវទេបងបើតើដូចខ្ញុំបានជម្រាបចឹងថាបាទយោងតាមបងប្អូនប្រជាពលរដ្ឋដែលនៅទីតាំងកន្លែងកើតហេតុបានបញ្ជាក់ថារថយន្តនិងម៉ូតូនៅមុនពេលកើតហេតុម៉ូតូបានធ្វើដំណើរបញ្ច្រាសទិស217គាត់ជិះបញ្ច្រាសទិសនេះជាព័ត៌មានបឋមដែលយើងទទួលបានគាត់អែបផ្លូវទៅហើយគាត់បានតាក់ដៃចង្កូតគ្នាជាមួយម៉ូតូមួយគ្រឿងទៀតដែលមិនចាំអាធ្វើឲ្យជនរងគ្រោះបាក់ខ្ទាតទៅចូលកង់រថយន្តនៅខាងក្រោយកិនបាបៃក្បាលធ្លាយខួរបៃសាច់ចាញ់ពីដងខ្លួនស្លាប់យ៉ាងណាស់ធំចំណែកម្នាក់ទៀតដែលធ្វើដំណើរជាមួយនឹងជនរងគ្រោះដែលស្លាប់បាត់បង់អាយុជីវិតគឺរងរបួសបាក់ជើងខ្ទេចតែម្ដងអាចពិការមួយជីវិតសម្រាប់ជើងខាងឆ្វេងរបស់ជនរងគ្រោះណាបងប្អូនប្រិមត្តបាទ
អញ្ចឹងទេខ្ញុំមិនមែនជាតឡាការខ្ញុំមិនមែនជាសមត្ថកិច្ចនគរបាលយុតិធម៌ទេខ្ញុំជាអ្នកផ្សព្វផ្សាយព័ត៌មានខ្ញុំផ្សព្វផ្សាយព័ត៌មានពិតខ្ញុំហ៊ានទទួលខុសត្រូវចំពោះមុខច្បាប់អញ្ចឹងអ្នកដែលវិនិច្ឆ័យថាតើណាត្រូវណាខុសមានតែមន្ត្រីនគរបាលយុតិធម៌ឬក៏សមត្ថកិច្ចឬក៏សំតោះឬក៏តឡាការទើបបានវែកញែកជាអ្នកខុសជាអ្នកត្រូវខ្ញុំផ្សព្វផ្សាយព័ត៌មានអ្វីដែលការហេតុនៅទីតាំងកន្លែងកើតហេតុគឺខ្ញុំផ្សាយជូនបងប្អូនអ្វីដែលប្រពុបប្រជាប្រដ្ឋដែលប្រដាល់ហើយគឺខ្ញុំបាទជាអ្នកសារព័ត៌មានផ្សព្វផ្សាយតែព័ត៌មានតែទទួលបាននៅចំណុចទីតាំងកន្លែងកើតហេតុតែប៉ុណ្ណោះបាទអរគុណបងប្អូនប្រិមិត្តទូរទស្សន៍ស្នេហជនជាទីគោរពរាប់អានយើងឃើញថាឥឡូវនេះសញ្ញាតក្រុមគ្រួសារបានមកដល់ចំណុចទីតាំងកន្លែងកើតហេតុហើយតាមបីយកសពយកទៅធ្វើបុណ្យតាមប្រពៃណីនៅឯវត្តសម្ពូមាសបាទហើយតាំងនាមឲ្យអង្គភាពសារព័ត៌មាន CRNU យើងខ្ញុំទាំងអស់គ្នាទាំងសហការីបាទសូមចូលរួមសោកស្ដាយចំពោះការបាត់បង់សមាជិកសាច់ញាតិក្រុមគ្រួសារដោយពុទ្ធវិហារគ្រោះថ្នាក់ចរាចរណ៍ដល់រដ្ឋធម្មនុញ្ញតាមបណ្ដោយទី17នេះផងដែរសូមឲ្យទួងវិញ្ញាណខណ្ឌរបស់បងប្រុសធ្វើដំណើរទៅកាន់សុគតិភព8ឃ្លៀងឃ្លាយជាចុងក្រោយយើង